វណ្ណេតសុវណ្ណភូមិមានលោកដីឡូទទួលបានប្លង់រឹងហើយអលលោកស្រីមួយទៀតដែរខ្ញុំបាទសូមជម្រាបថានិស្សិតកម្ពុជាប្រមាណជា30នាក់ដែលត្រូវជាប់គាំងមិនអាចចេញមិនអាចចូលបាននោះឥឡូវនេះគឺថាអញ្ញាធិជនបានអនុញ្ញាតឲ្យវិលត្រឡប់មកស្រុកកំណើតយើងវិញហើយបាទដោយសារតែមានការព្រួយបារម្ភមិនចង់ឲ្យនិស្សិតខ្មែររូបណាម្នាក់គឺត្រូវឆ្លងនៅវីរុសកូវីដ -19 នេះនៅឯប្រទេសចិននោះទេបាទយើងនេះយើងនិយាយថាតំបន់មួយគឺវូហានបាទបាទដូច្នេះគឺនិស្សិតរបស់កម្ពុជាយើងប្រមាណជា30នាក់អលរស្រីដែលអញ្ញាធិជនអនុញ្ញាតឲ្យមកស្រុកវិញហើយបាទការពីព្រឹកមិញនេះតែម្ដងដែលឆ្លងកាត់តាមច្រកព្រំដែនអន្តរជាតិប៉ោយប៉ែតកម្ពុជាថៃបាទបាទហើយលោកអ៊ុំរិទ្ធិដែលជាអភិបាលខេត្តបន្ទាយមានជ័យបានឲ្យដឹងថាក្រុមនិស្សិតដែលជាអញ្ញាធិជនដែលត្រូវបានអញ្ញាធិជនបញ្ជូនមកកម្ពុជាវិញនោះគឺវគ្គទី1មានចំនួន41នាក់បាទអ្នកបច្ចេកទេសបាទដោយតាមច្រកអន្តរជាតិប៉ោយប៉ែតបាទចំនួន30នាក់ហើយស្រីនោះ35នាក់ហើយមួយចំនួនទៀតតាមជើងយន្តហោះនៅឯរាជធានីភ្នំពេញបាទបាទហើយក្រុមនិស្សិតទាំងអស់ហើយលោកស្រីគឺជានិស្សិតដែលជាប់ហារូបករណ៍របស់ឯកឧត្តមសសុខាបាទដែលជាអញ្ញាធិជនបញ្ជូនមកកម្ពុជាវិញដោយសារតែខ្លាចឆ្លងជំងឺកូវីដ -19 ហ្នឹងដែលពួកគេរស់តាមបណ្ដាខេត្តផ្សេងៗគៀកកិតនិងវូហាននោះឯងបាទហើយបើតាមឲ្យដឹងផងដែរនោះគឺថាការស្កេនបាទការស្កេននិស្សិតខ្មែរទាំងអស់បាទដែលបានមកតាមច្រកព្រំដែនហ្នឹងគឺថាពុំមាននរណាម្នាក់មានផ្ទុកជំងឺកូវីដ -19 ទេបាទនេះគឺជាដំណឹងមួយល្អល្អបាទល្អណាស់ហើយសំណាងល្អណាស់បាទមិនមាននិស្សិតណាមានផ្ទុកទេគឺចាប់ស្កេនគ្រប់គ្រប់គ្នាតែម្ដងនៅឯប្រលៀនហ្នឹងខ្ញុំជុំបញ្ជាតិចគាត់ថានៅទីក្រុងវូហានហ្នឹងហើយហេតុអីបានចូលតាមច្រកខាងប៉ោយប៉ែតវិញបាទមានជើងយន្តហោះបាទអូមានជើងយន្តហោះដែលទៅឈប់នៅឯប្រទេសថៃបាទថៃបាទឈប់នៅថៃបានធ្វើដំណើរពីថៃមកប៉ោយប៉ែតបាទច្រកប៉ោយប៉ែតជ្រែបាទជ្រែជើងយន្តហោះមិនអាចទៅរិចទេបាទគឺថារាជរដ្ឋាភិបាលមិនឲ្យចូលអញ្ចឹងគាត់ជ្រែទៅថៃថៃមកនៅវិញបាទហីធម្មតាទេបាទបាទមកហើយហើយចាប់ស្កេនគ្រប់គ្រប់គ្នាលោកស្រីអត់មានទេអត់មាននរណាម្នាក់និស្សិតណាម្នាក់មាន verification នេះទេគឺបានសុខសប្បាយទាំងអស់គ្នាហើយបាទ